ទាំងអស់គ្នានីកូវីលៀមបានឆ្លើយថា say yes យល់ព្រមអំពីលក្ខខណ្ឌផ្ទាល់ខ្លួនជាមួយនឹងក្រុម FC Barcelona ហើយក្នុងការផ្លាស់មកលេងបាសេនារដូវកាលក្រោយនេះហើយប្រាក់ពលកម្មដែលបាសេផ្ដល់ឲ្យនីកូវីលៀមដែលនីកូវីលៀមយល់ព្រមនឹងគឺក្នុងមួយឆ្នាំរហូតដល់ទៅ6.3លានអឺរ៉ូអញ្ចឹងលក្ខខណ្ឌផ្ទាល់ខ្លួនគឺគេបានយល់ព្រមគ្នាហើយសល់ប្រមាណទៀតគឺបាសេលៃលោកក្នុងការទិញសេរីស្រង់ទិញផ្ដាច់កុងត្រានីកូវីលៀមពីក្លឹបអាត្លីកដបៀបាវមកប៉ុន្តែបើសិនជាបាសេចង់ទិញនីកូវីលៀមនារដូវកាលក្រោយមែនណាបាសេដាច់ខាតគឺត្រូវតែលក់កីឡាករនៅក្នុងក្រុមដែលមានប្រាក់ពលកម្មខ្ពស់ចោលឲ្យបានច្រើនដែរដើម្បីមានលទ្ធភាពក្នុងគ្រប់គ្រាន់ក្នុងការស្របគ្នាជាមួយនឹងច្បាប់ទិញដូរកីឡាករលក់កីឡាករហ្នឹងណាទិញចូលនីកូវីលៀមបានព្រោះថាបាសេនេះគឺមានបញ្ហាហិរញ្ញវត្ថុអញ្ចឹងតើតែបញ្ចេញកីឡាករដែលមានប្រាក់ពលកម្មខ្ពស់ចេញពីក្រុមខ្លះរឿងរ៉ាវរបស់នីកូវីលៀមនេះបាសេតាមទិញតាំងពីរដូវកាលមុននោះប៉ុន្តែដោយសារតែរៀងអញញ៉ៃតិចហើយនីកូវីលៀមក៏វាបានបន្តកុងត្រាបន្ថែមជាមួយនឹងបៀលបាវប៉ុន្តែរដូវកាលនេះគឺនីកូវីលៀមគឺវាចង់មកបាសេមែនទែនក្នុងរដូវកាលថ្មីនេះហើយនីកូវីលៀមនេះគឺជាកីឡាករសញ្ជាតិអេស្ប៉ាញរបស់យើងបើយើងនិយាយទៅបាសេទិញមកក៏រៀងល្អច្រើនដែរជះឥទ្ធិពលល្អច្រើនព្រោះថាទម្រង់លេងបើយើងនិយាយទៅសាច់បាល់របស់នីកូវីលៀមធ្លាប់លេងមួយអេស្ប៉ាញមកចូលរួមជាមួយនឹងបាសេគឺអាចសម្របឃ្លាបានលឿនជាមួយនឹងទម្រង់របស់បាសេព្រោះថាអេស្ប៉ាញជាមួយនឹងបាសេនេះគឺទម្រង់លេងទីគីតាកាចង្វាក់បាល់គ្នានេះគឺស្តៀងគ្នានោះទេហើយណាមួយជាដៃគូជាដៃកង់ជាមិត្តចិត្តដិតរបស់អាម៉ាល់ផងអញ្ចឹងបើបានមកទៀតបាសេមានសេះខ្មៅមកគូបើយើងឆ្វេងផងស្ដាំផងសិតតែគ្រោះថ្នាក់នីកូវីលៀមលេងបាល់បាល់បាល់អត់ចេះបកក្រោយទេមានតែទៅមុខញាក់ខ្សែការពីមួយឬក៏ពីរអីបិទនីកូវីលៀមអត់ចង់ជាប់ទេដូចអាម៉ាល់ចឹងនីកូវីលៀមគាត់ថាវាមិនដល់អាម៉ាល់អូរដូវកាលមុននីកូវីលៀមបើនិយាយមែនទែនទៅគឺរកគ្រាប់បាល់រហូតដល់ទៅ11គ្រាប់អាក់ស៊ីបាន7គ្រាប់ក្នុងការបង្ហាញខ្លួននេះគឺចំនួន45ប្រកួតជាមួយនឹងក្លឹបអាត្លីកដបៀលបាវហើយក៏បានជួយឲ្យបៀលបាវនឹងមានកៅអីក្នុងការលេងនៅពានរង្វាន់ UEFA Champions League នារដូវកាលក្រោយផងដែរអឺតាមប្រភពគឺខ្ញុំទទួលបាននឹងការពីព្រឹកមិញហ្នឹងគឺ Fabrizio Romano គាត់បានចុះផ្សាយណានីកូវីលៀមក៏បានយល់ព្រមប្រាក់ពលកម្មជាមួយនឹងបាសេក្នុងមួយឆ្នាំ6.3លានអឺរ៉ូហ្នឹងគឺគាត់ចេះហើយយ៉ាងណាគឺចាំតាមដានបន្តទៀតចាំមើលថាបាសេគេព្រមអ្នកខាងបន្តខ្លួនប៉ុណ្្នឹងហើយបាសេអាចលៃលើកក្នុងការទិញនីកូវីលៀមចូលមកលេងបាសេនារដូវកាលក្រោយបានដែរឬក៏យ៉ាងណាក្នុងការទិញផ្លែកុងត្រាណាចាំមើលថាបាសេមានលុយអត់បានលុយមកពីណារឿងរ៉ាវបន្តទៀតខ្ញុំនឹង update ជូនមកយើងហើយបើយើងចង់ឲ្យនីកូវីលៀមមកចូលរួមជាមួយនឹងបាសេអត់ comment នៅខាងក្រោមវីដេអូនេះទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយជាបន្តទៀត។